ថាយើងខ្លាប់បានលឺអំពីគណៈបកខ្លះបាននិយាយថាពួកគេជានិមិត្តរូបនៃការផ្លាស់ប្ដូរក៏ប៉ុន្តែខ្ញុំសូមយកការទីនេះបញ្ជាក់ថាគណៈបកប្រជាជនដឹកនាំរដ្ឋាភិបាលទៅវិញទេដែលជានិមិត្តរូបនៃការផ្លាស់ប្ដូររបស់ប្រជាជនអាចកម្ពុជា ឥឡូវយើងគួរតែហ៊ានយើងច្បាស់ច្បាស់ជាមួយគ្នាថាហេតុអីបានជាគណៈបកប្រជាជនដឹកនាំរាជរដ្ឋាភិបាលហ៊ានអះអាងថាគណៈបកនេះដែលដឹកនាំរាជរដ្ឋាភិបាលរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលគឺជានិមិត្តរូបនៃការផ្លាស់ប្ដូរយើងបានឃើញជាក់ស្ដែងរួចហើយថាការផ្លាស់ប្ដូរពីវាលពិឃាត មកកាន់ការរស់រានមានជីវិតឡើងវិញការផ្លាស់ប្ដូរពីសង្គ្រាមមកកាន់សន្តិភាពការផ្លាស់ប្ដូរពីភាពក្រីក្រតោកយ៉ាមកកាន់ស្ថានភាពដែលប្រទេសមួយមានប្រាក់ចំណូលមធ្យមកម្រិតទាបនឹងអាចឈានទៅដល់ការផ្លាស់ប្ដូរនៅឆ្នាំ 2030 សម្រាប់ ខ្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នឹងឆ្នាំ 2050 ខ្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ហើយនៅតែប្រមាណថ្ងៃទៀតប៉ុណ្ណោះយើងនឹងអាចចេញផុតពីប្រទេសដែលបានដែលអភិវឌ្ឍតិចតួចនេះជាការផ្លាស់ប្ដូរមានចរិតជាក់ស្ដែងនិយម ដែលយើងបានឃើញសូមបីតែចុះទៅលើយន្តមាញ់មិញខ្ញុំអើតមើលទៅលើអាគារនោះសួរអ្នកទាំងឡាយនោះអត់ដឹងថាអាគារនោះខ្ពស់ប្រមាណប៉ុណ្ណាហើយមិនដឹងតើជារបស់នរណាផងសូមបីតែកោះពេជ្រទៅពីដើមកោះពេជ្រប្រវត្តិកោះពេជ្រវាជាស្អីកោះពេជ្រនេះក្រំតែជាកន្លែងនាវាមួយដែលលិចនាវានោះនាវាដឹកជញ្ជូនដែលលិចនៅនេះ លិចយូរយូរទៅអាចដីរបបវាមកចាក់លើហ្នឹងបន្តទៅប្រឹងត្រែងដោះពេញហ្នឹងខ្ញុំនៅថតនៅរក្សាទុកវីដេអូដែលខ្ញុំនាំកូនកូនរបស់ខ្ញុំហ្នឹងមករត់លេងកាលហ្នឹងនៅខាងមុខមហោស្រពណាទលេបសាយើងនាំគ្នាទុបដីខ្លាចទឹកវាឡើងចូល ໄປក្នុងទីក្រុងនៅពេលដែលទឹកចំនួនក្រោយមកអានឹងវានៅតដែលហ្នឹងប៉ុន្តែនៅខាងមុខកន្លែងចំណន់នោះគឺបងហេងសំរិនមកដាំមកដាក់មកដាក់ណែដាក់ឈ្នាងដាក់ឈ្នាងបងជាសុតមកដាំពេញពោះក្រោយមកខ្ញុំនាំកូនខ្ញុំខ្ញុំដាក់សារទុកបាននៅវីដេអូអញ្ចឹង ទីក្រុងភ្នំពេញកាលពីមុនអត់មានអាគារខ្ពស់គ្មានអាគារខ្ពស់តែមួយជាន់ត្រឹមតែ 7 ជាន់មានតែមួយខ្នងទៅទៀតប៉ុន្តែឥឡូវនេះភ្នំពេញមិនមែនមានអាគារ 7 ជាន់ទេមានអាគារ 30 20 30 ជាន់ 40 ជាន់នោះវាជានិមិត្តរូបនៃការផ្លាស់ប្ដូរដូច្នេះអ្នកដតី គេអាចមានសិទ្ធិនិយាយតែគណៈបកប្រជាជនគឺជាគណៈបកតែមួយគត់ដែលនាំទៅដល់ការផ្លាស់ប្ដូរប្រទេសនេះអញ្ចឹងចាប់ពីពេលនេះតទៅគណៈបកប្រជាជនក៏និយាយអំពីខ្លួនជានិមិត្តរូបនៃការផ្លាស់ប្ដូរជាក់លាក់មួយហើយយើងក៏បានធ្វើរឿងពិតប្រែក្លាយប្រជាជនជាប្រសង់ដែលពីមុនអត់មានសាលារៀន ឬមានដែរតែមានតិចតួចនឹងរៀនបានតិចសិស្សានុសិស្សដែលពីមុននេះអត់បានរៀនឬរៀនបានតិចតួចតែឥឡូវនេះក្រៅពីសកលវិទ្យាល័យបៀលប្រាយដែលមានសាខានៅទីក្រុងភ្នំពេញបៀលប្រាយក៏មានសាខានៅតាមបណ្ដាខេត្តផងដែរតើនោះប្រែក្លាយពីសិស្សអត់សាលារៀន
tới chia sẻ miền sả là riêng tao viết mần men chiên là mất rốt này cao lạp rốt ấy viết mần men có răng thay chiên mất rốt đi tại vì chưa cao lạp rốt lơ cả chia sẻ cả phút của họ nà môi mần ai do cái thằng mần ai do bay đầy băng bè tất bàn thế bè tất thông nà lúc ấy chọn do bát đầy tất băng bè tất băng mần bàn thế cả chia sẻ cứ cả áp vật nơi cướp bản ác hết lấy cái này cứ sát tâm miên cả áp vật trong óc thế này rùa phiệp này tao về chơi rùa phiệp chơi này mất rùa ở cả plap đô rứ co chơi cả khai khai này sát tâm mui mui chơi chơi nằm kia thoát nè đào sầm liệp bằng phe sát bát nè anh em bây giờ mày đã cả bị bốn giờ rồi tặng áo anh liệp viêm bàn phong viêm bàn phong chẳng khi ông mần vô bà la chua bà la thế có vấn đề khi ông vô à nhua tao quay bà la của hướng với bất viên chẳng nè nó thơi cao bà la bà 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 gọt bà sân chia này ai này dây tâm tân này mất tà rút này cao bà la bà đô rà bọp hả năng khi bàn này ai chóng chia này mất rút này cao bà la bà đô rà bọp còn tại bà này ai này dây âm phí này mất tà rút này cao bà la bà đô phí sẵn kriêm mà căn sân việc vì rồi bỏ lại phút xa mà căn ca rô riêng miền chú vật vì ca ớt miền ở vây màu miền ở vây đây miền à nâng chấm à chưa này này ớt ban thư ở nâng thư này con tay sở máy chuông ban hôm nay tới phần đó chấm mình đạp lại đạp ca ơi nó nát có bật đấy thì dây cho anh tươi chẳng phí nửa mất rút nửa ca phá phá rô chẳng tươi sầm rắp cả nạp bạp dì chôn vì bê nê tư và các luôn tha luôn chia này mất rốt này cáp lạp rốt khăn ông và tôi cảm ơn.